សូមជំរាបសួរស្វាគមន៍ឆ្នាំថ្មីឆ្នាំ2022នៅក្នុងថ្ងៃនេះផងដែរខេត្តប្លុកក្លុបកម្ពុជានឹងមានការផ្តល់ជូនពិសេសគឺចុះឈ្មោះមួយគឺបងប្អូននឹងទទួលបានមួយសម្បត្តិទៀតដោយឥតគិតថ្លៃកម្មវិធីនេះគឺនឹងបញ្ចប់នៅមុនថ្ងៃទី17ខែមេសាដូច្នេះសូមបងប្អូនទាំងអស់គ្នាចូលរួម comment នៅខាងក្រោមកម្មវិធី Cashflow Pro គឺជាកម្មវិធីមួយដែលសិក្សាអំពីមូលដ្ឋានគ្រឹះនៃចំណេះដឹងផ្នែកហិរញ្ញវត្ថុឲ្យបងប្អូនយល់អំពីអ្វីទៅជាទ្រព្យអ្វីទៅជាបំណុលច្បាស់លាស់ជាមួយនឹងចំណូលជាមួយនឹងចំណាយការកត់ត្រាដែលធ្វើឲ្យបងប្អូនមានភាពរឹងមាំមានសុវត្ថិភាពផ្នែកហិរញ្ញវត្ថុចា៎ដូច្នេះហើយកម្មវិធីនេះគឺសំខាន់សម្រាប់បងប្អូនទាំងអស់គ្នាមិនថាបងប្អូនជាម្ចាស់អាជីវកម្មឬក៏ជាបុគ្គលិកក្រុមហ៊ុននោះទេមិនតែប៉ុណ្ណោះបងប្អូននឹងបានសិក្សាអំពីចិត្តសាស្ត្រនិងមូលដ្ឋានគ្រឹះនៅក្នុងអាជីវកម្មនៅក្នុងការវិនិយោគដែលបងប្អូនក៏បីសិក្សាម្ដងហើយម្ដងទៀតជាមួយនឹងកម្មវិធី Cashflow Pro សូមអរគុណបងប្អូនទាំងអស់គ្នាដែលបានទស្សនានៅវីដេអូមួយនេះជឿជាក់ថាបងប្អូននឹងទទួលបាននៅ promotion ពិសេសមួយនេះសូម comment នៅខាងក្រោមពាក្យថា Cashflow Pro ដើម្បីទទួលបាននៅ promotion ពិសេសមួយនេះ